សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដោយតទៅតារាសម្តែងលីលីរៀបចំពិធីសែនព្រិនជាមួយតារាសម្តែងសំណាងនិងប្រកាសដូចឈ្មោះទាំងពីរនាក់យកលៀបជ័យក្រៅជួបបញ្ហាទុនតួនប៉ុន្តែតារាសម្តែងប្រុសជើងចាស់សុវណ្ណសំណាងជឿជាក់ថាបងប្អូនភ័យច្រើនប្រកាសជាចំណាំរូបលោកបានទោះមិនដើម្បីឲ្យខ្លាំងក្លាដោយតារាប្រុសស្រកក្លូនក្តីតែរូបលោករក្សាប្រជាប្រិយភាពនិងវត្តមានក្នុងវិថីសិល្បៈនេះបានច្រើន
ថាតារាប្រុសរូបនេះគ្មានប្រពន្ធកូននឹងគេឡើយប៉ុន្តែរូបលោកបាក់ចំហតំណាក់តំណងនឹងតារាសម្ដែងវ៉ាន់ឌីលីមិនតែប៉ុណ្ណោះហាក់កំពុងបង្ហាប់ដំណឹងរៀបការនាឆ្នាំក្រោយនេះទៀតគូបញ្ជាក់ថាអ្នកទាំងពីរសែបគប់គ្នាច្រើនឆ្នាំមកហើយតារារួមចំនួនម្នាក់ៗសុទ្ធតែជ្រាបច្បាស់ប៉ុន្តែដោយសារមិនទាន់បានចូលរោងរៀបការឲ្យពេញមុខមាត់ទើបតារាសម្ដែងទាំងពីរដូងនេះនៅលាក់បាំងពីមហាជនឡើយហើយថ្មីៗនេះដែរតារាប្រុសស្រីពីរដូងនេះតែងតែបង្ហាញភាពស្និទ្ធស្នាលដោយមិនលាក់លៀមឡើយទៅណាមកណាតែងតែបណ្ដើរគ្នាត្រសងបង្ហាញពីទំនាក់ទំនងយ៉ាងស្អិតរមួតជាមួយគ្នាក្រោយទំនាក់ទំនងជាមួយគ្នារាប់ឆ្នាំពេលនេះតារាសម្ដែងលីលីនិងលោកសំណាងបានរៀបចំសែនព្រេនទៅតាមប្រពៃណីខ្មែរនៅក្នុងថ្ងៃទី26មិថុនានេះអ្វីដែលគូអាចចាប់អារម្មណ៍ប្តីប្រពន្ធអ្នកសិល្បៈមួយគូនេះថែមទាំងប្រកាសដូរឈ្មោះរបស់ខ្លួនដើម្បីយកលៀបជ័យក្រោយមួយរយៈនេះពួកគេជួបបញ្ហាបន្តជាប់គ្នារដែកនៅក្នុងថ្ងៃទី26នេះដែរតារាសម្ដែងលីលីបានរៀបចំពិធីសែនព្រេនបែបសាមញ្ញជាមួយតារាជើងចាស់លោកសំណាងក្រោយពីបានរួមរស់ជាមួយគ្នាជាច្រើនឆ្នាំប៉ុន្តែយ៉ាងណាពិធីរបស់អ្នកទាំងពីរមានការចូលរួមពីសំណាក់ចាស់ទុំតែប៉ុណ្ណោះអ្វីដែលជាការចាប់អារម្មណ៍ក្រោយពីសែនព្រេនទៅតាមប្រពៃណីខ្មែរជាមួយគ្នាតារាសម្ដែងលីលីបានប្រកាសដូរឈ្មោះដោយនាងបានប្រាប់ថានាងខ្ញុំនិងស្វាមីបានដូរឈ្មោះហើយចាប់ពីខែនេះតទៅហៅនាងខ្ញុំសុភាស្វាមីខ្ញុំឧត្តមហេងហេងអរគុណសម្រាប់ការជូនពរជាមួយនឹងកម្មវិធីពិសេសនិងការប្រកាសដូរឈ្មោះរបស់លីលីនិងស្វាមីក៏ទទួលបានការចូលរួមជូនពរពីសំណាក់អ្នកគាំទ្រជាច្រើនមិនមែនមានតែតារាសម្ដែងលីលីនិងលោកសំណាងទេដែលដូរឈ្មោះកន្លងមកតារាជាច្រើនបានសម្រេចចិត្តដូរឈ្មោះរបស់ខ្លួនដើម្បីយកហុងស៊ុយដែលមានដូចជាតារាចម្រៀងយុទ្ធថានិងពិធីការនីហេងកៅនីសាលឹមចរិយារួមនឹងតារាសម្ដែងរចនារាវឌីផងដែរគូបញ្ជាក់ថាមួយរយៈចុងក្រោយនេះតារាសម្ដែងលីលីហាក់មានបញ្ហាជាបន្តបន្ទាប់ដូចជាមួយរយៈមុននេះត្រូវបានចាប់ខ្លួនដោយសារមានការប្តឹងថាឆោតបោកហើយថ្មីៗនេះក៏ត្រូវបានតារាសម្ដែងស្វ័យសុជាតាប្រកាសតាមបណ្ដាញសង្គម Facebook ថាយកឈ្មោះអ្នកនាងធ្វើរឿងមិនល្អតែក្រោយមកទើបដឹងថាជារឿងយល់ច្រឡំ។